សួស្តីបងប្អូននៅក្នុងដៃខ្ញុំនេះដែរគឺជាប្រភេទថ្មលីចូមគុណភាពល្អ Grade A ដែលមានកម្លាំងអាំពែរហូតដល់2600មីលីអាំពែថ្មនេះដែរគឺជាថ្មល្អហើយយើងអាចយកវាទៅប្រើប្រាស់ទៅលើឧបករណ៍ជាច្រើននៅតាមតម្រូវការរបស់ពួកយើងហើយថ្មនេះដែរគឺខ្ញុំទិញមកបានតម្លៃរៀងសមរម្យដែរអញ្ចឹងទេនៅក្នុងដៃរបស់ខ្ញុំមានចំនួនមិនច្រើនទេគឺខ្ញុំទិញមកក្នុងគោលបំណងដើម្បីយករៀបឧបករណ៍ផ្សេងៗប៉ុន្តែដោយសារតែអឺឧបករណ៍ទាំងនោះអត់ទាន់បានទិញមកអញ្ចឹងទៅបើសិនជាបងប្អូនណាចង់បានឬក៏បងប្អូនណាចង់ទិញយកទៅប្រើប្រាស់នៅក្នុងតម្លៃលក់រាយគឺខ្ញុំលក់ជូនតម្លៃធូរធូរគឺមួយគ្រាប់ខ្ញុំលក់ត្រឹមតែ2ដុល្លារប៉ុណ្ណោះហើយបើសិនជាបងប្អូនមានតម្រូវការអាច chat មកខ្ញុំតាមរយៈ Telegram ខាងលើបានអរគុណច្រើន។